ចូលជាមួយឈ្មោះស្អេឆ្វេចូលជាមួយឈ្មោះស្អេឆ្វេចូលជាមួយចូលជាមួយឈ្មោះស្អេឆ្វេចូលជាមួយឈ្មោះស្អេឆ្វេហ្នឹងអំស្រអំវាទៅជាស្រអំពួកហ្នឹងវាពួកអូចូលជាមួយឈ្មោះរស្អែឆ្វែឈ្មោះរស្អែឆ្វែចូលជាមួយឈ្មោះរស្អ៊ូឈ្មោះចូលជាមួយឈ្មោះរស្អែឆ្វែចូលជាមួយឈ្មោះរស្អ៊ូឈ្មោះច្រោកច្រោកច្រោកមិនថាទៅជ្រាបជ្រាបរត់ត្រង់ទីជ្រាបជ្រាបរត់ត្រង់ទីជ្រាបជ្រាបជ្រាបក្រោយមិញឈប់ឈប់ក្រោយមិញថាម៉េចមិញអត់ក្រោយនោះនោះណាក្រោយស្អីគេនោះមួយទៀតក្រោយក្រោយមួយទៀតអានឹងថាម៉េចអានឹងមិញមិញហ៎ជ្រូហ៎ច្រឡំជ្រូណែជ្រូស្រៈអូវាទៅជាស្រៈអ៊ូអានឹងណាដែលយើងអានសាមញ្ញវាក៏ជាមួយនឹងពូអវាទៅជាស្រៈអូអញ្ចឹងណាប៉ុន្តែពេលបកយពូអោទៅយស្រអូសអញ្ចឹងចូលចងរោជ្រោដល់ស្រអូសជ្រូអស់ទំងទៀតចងរោជ្រោជ្រូក៏ជ្រូណាស់ក៏អូនជ្រូក៏ជ្រូងត់មកយេទ្វាចូលចងរោជ្រោយេទ្វាជ្រោលក់ជ្រោលក់ជ្រោលក់ចងរោជ្រោចងរោជ្រូឡងក៏ឡងតាមិលក់ឡងក៏ឡងតាមិលក់ឡងក៏ឡងតាមិលក់ជ្រោមួយច្រើរ៉ះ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 ជ្រោមច្រែងជ្រោមច្រែងជ្រោមច្រែងរ៉ះរ៉ះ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 ជ្រោមច្រែងជ្រោមច្រែងជ្រោមច្រែងជ្រុងជ្រោយជ្រុងជ្រោយជ្រោមជ្រោយជ្រោមណាស់ជ្រោមណាស់ជ្រោមជ្រោមជ្រោមណរស្អីនេះអូ
ចង្វោឈ្វោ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 ចូលជង្វោឈ្វោអេឆ្វេចូលជង្វោឈ្វោអេឆ្វេចូលជង្វោឈ្វោអេអេឆ្វេចូលជង្វោឈ្វោសៃឆ្វេចូលជង្វោឈ្វោសៃឆ្វេចូលជង្វោឈ្វោអោឆ្វោចូលជង្វោឈ្វោស្រោឆ្វោចូលជង្វោឈ្វោសោឆ្វោចូលជង្វោឈ្វោឆ្វោឆ្វោជ្រុះច្រឡំជ្រុះត្រាអានោះមិញមែនជ្រុះហើយជ្រុះជ្រុះជ្រុះច្រឡំជ្រុះច្រឡំជ្រុះច្រឡំជ្រុះជ្រុះក៏ជ្រុះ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 
មេរៀនទី 78 មេរៀនទី 78
បងអូនឈុំបងស្រុកអូនឈុំបងស្រុកអូនឈុំអេឆ្វេងឆ្វេងវើវើឆ្វេងឆ្វេងឆ្វេងអូឆ្វេងជ្រោមជ្រែងជ្រោមជ្រែងជ្រោមជ្រែងជ្រោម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 ជ្រែងជ្រោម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 ជ្រោមជ្រោមជ្រោមជ្រោះនេះជ្រៅណាស់ជ្រោះនេះជ្រៅណាស់ជ្រោះនេះជ្រៅណាស់ជ្រោះជ្រោះមើលជ្រោះជ្រោះជ្រោះនេះជ្រោះជ្រោះជ្រោះនេះជ្រៅជ្រោះជ្រោះជ្រោះណាស់តោះណាស់តោះមួយណាស់តោះណាស់តោះណាស់តោះមួយណាស់ជ្រោះនេះជ្រៅណាស់ជ្រោះនេះជ្រៅណាស់ជ្រាំជាច្រើនតុនឡើងមកជ្រៃ